ពាក្យ15ប្រយោគទុកគ្រាន់ជាទីសន្តិភាពក្នុងពេលទំនេរពីការងារ1ការឈឺចាប់ប្រៀបដូចជាអសត់វាមានរសជាតិល្វីងក៏ពិតមែនក៏ប៉ុន្តែវាមានសារៈប្រយោជន៍ដល់សុខភាពជីវិតប្រសិនបើអ្នកប្រព្រឹត្តវាឲ្យបានត្រឹមត្រូវ2នៅពេលអ្នកលើកលែងទោសឲ្យអ្នកដទៃមនុស្សដែលទទួលផលល្អមុនគេគឺជារូបអ្នក3អ្នកនៅសោកស្ដាយព្រោះអ្នកនៅមិនទាន់អស់ចិត្តនៅពេលអ្នកអស់ចិត្តអ្នកនឹងលែងស្ដាយស្រណោះអ្វីទៀតមិនខាន4ការផ្លាស់ប្ដូរកើតឡើងនៅពេលអ្នកឆ្អែតចិត្តនឹងអ្វីមួយជាពេលដែលចិត្តរបស់អ្នកពេញដូចទឹកក្នុងក្អមដែលមិនអាចទទួលទឹកបន្តទៀតបាន5មនុស្ស2នាក់មិនអាចរួមដំណើរនៅលើផ្លូវពីរខុសគ្នាបានឡើយនៅពេលដល់ផ្លូវបំបែកគេគង់តែបែកគ្នាហើយដើរទៅតាមផ្លូវរៀងៗខ្លួន6ចូលជ្រើសរើសមនុស្សដែលដើរលើផ្លូវដូចនេះគុំព្យាយាមទាញមនុស្សដែលដើរលើផ្លូវខុសពីនេះព្រោះទោះបីអ្នកខំប្រឹងយ៉ាងណាក៏អ្នកមិនអាចជួបគ្នាបានដែរដោយកង់រទេះដែលមិនអាចជួបប្រសពគ្នាបានឡើយ7អ្នកអាចជោគជ័យអ្នកអាចល្បីល្បាញអ្នកអាចខ្លាំងក្លាឬអាចមានទ្រព្យសម្បត្តិច្រើនមហាសាលប៉ុន្តែទីបំផុតទៅទាំងអស់នេះនឹងប្រែជាគ្មាននៃខ្លឹមសារបើអ្នកគ្មានគ្រូសាស្ត្រដ៏កក់ក្ដៅនិងប្រកបដោយសុភមង្គល8នៅពេលអ្នកសម្រេចចិត្តថាទៅមុខមិនថយក្រោយអ្នកនឹងជួបអ្វីអ្វីដែលថ្មីខុសពីអតីតកាលរបស់អ្នក9ការសម្រេចចិត្តរបស់អ្នកអាចត្រូវឬអាចខុសប៉ុន្តែនេះមិនមែនជាហេតុផលដែលធ្វើឲ្យអ្នកភ័យខ្លាចក្នុងការធ្វើការសម្រេចចិត្តនោះឡើយ10បេះដូងរបស់អ្នកបាត់បង់អ្វីអ្នកត្រូវជោគរបស់នោះមកប៉ះប៉ែព្រោះបេះដូងដែលប្រេះស្រាំដោយសារទំនាក់ទំនងស្នេហាមិនអាចយកដំបាយមកប៉ះប៉ែបានឡើយ11បើចង់ដឹងអត្តចរិតរបស់មនុស្សចូលអ្នកផ្ដល់ភាពជោគជ័យឲ្យពួកគេ12ខ្លឹមសារពិតប្រាកដរបស់មនុស្សប្រុសគឺអារម្មណ៍មោទកភាពចំពោះខ្លួនឯងការបាត់បង់អារម្មណ៍មួយនេះវាស្មើនឹងការបាត់បង់ខ្លួនឯង13ផ្កាយរះពេញមេឃប៉ុន្តែសម្រស់ស្អាតបំផុតរបស់ផ្កាយកើតឡើងនៅពេលអ្នកសម្រេចចិត្តជ្រើសរើសជោគផ្កាយតែមួយហើយអង្គុយសម្លឹងមើលវាប្រកបដោយការជោគចិត្តទុកដាក់និងប្រកបដោយក្តីស្រឡាញ់14មនុស្សដែលកើតទុកបំផុតគឺមនុស្សដែលលាក់ក្តីទុកនៅក្នុងចិត្តមិនព្រមបញ្ចេញមនុស្សដែលសប្បាយរីករាយបំផុតគ
គឺមនុស្សដែលមិនចេះលាក់ក្តីទុកនៅក្នុងចិត្តនឹង15ធ្វើស្រែទាន់មេឃភ្លៀងខំរៀនទាន់នៅក្មេងនឹងកុំធ្វើកិច្ចការលេងលេងនៅពេលចិត្តរបស់អ្នកកំពុងក្តៅ